បាទជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel របស់ Atra Media ជាមួយនឹងកម្មវិធីអានរឿងនិទានជាមួយនឹងខ្ញុំបាទប៉ន្ថាចាស់រួមជាមួយនឹងខ្ញុំរីកាហើយយើងទៅពីអ្នកកតាំងតែលើកយកជាមួយនឹងរឿងព្រេងខ្មែរចាស់ដើម្បីនិទានជូនទៅដល់ពុកម៉ែបងប្អូនពិសេសគឺមនអ្នកស្ដាប់ចាស់ឲ្យបានស្ដាប់ជាមួយនឹងរឿងព្រេងល្អល្អបាទហើយជាពិសេសបើអ្នកទាំងអស់គ្នាមានរឿងនៅក្នុងចិត្តឬក៏មានលីងរឿងអីនោះជួយ complete comment ដើម្បីឲ្យពួកយើងបានដឹងហើយពួកយើងនឹងអាចព្យាយាមរកដើម្បីអានជូនអ្នកទាំងអស់គ្នាស្ដាប់ហើយជាពិសេសបើសិនជាអ្នកទាំងអស់គ្នាបានមើលនៅវីដេអូនេះសូម complete ជួយ subscribe ជួយ like និង share នៅវីដេអូនេះផងដែរសម្រាប់ហើយពួកយើងមានទឹកចិត្តដើម្បីធ្វើបន្តទៀតជាពិសេសគឺស្រាវជ្រាវនៅរឿងល្អៗយកមកអានជូនមិត្តអ្នកទស្សនាហើយសម្រាប់នៅថ្ងៃនេះដែរយើងមានរឿងចាស់រឿងនេះដែលមានចំណងជើងថាចាស់ក្អែក1ជាក្អែក10បាទក្អែក1ក្អែក10ដែលយើងធ្លាប់ឮហើយគ្រាន់តែឮពាក្យហ្នឹងយើងជឿថាមានបងប្អូនជាច្រើនបានដឹងសាច់រឿងហ្នឹងហើយមិនដឹងសាច់រឿងចាញ់តែធ្លាប់ឮពាក្យហ្នឹងហើយតែឥឡូវសម្រាប់រឿងនេះផ្ទាល់តើក្អែក1ក្អែក10ហ្នឹងមានអត្ថន័យក្នុងសាច់រឿងនេះមានយ៉ាងណានោះសូមទៅសំដាប់នៅសាច់រឿងនេះទាំងអស់គ្នាបាទឥឡូវយើងចាប់ផ្ដើមកាលពីព្រេងនាយមានបរិះ2នាក់ម្នាក់ឈ្មោះខិលម្នាក់ឈ្មោះខូចនៅស្រុកទីតៃគ្នាគំនិតក៏ដោយខ្លួនអាខូចជូអាចដាក់ពេញពីងហើយក៏យកអាចលក់លាក់បិទផ្ចិតមិនឲ្យចេញក្លិននោះឡើយអាខិលធ្វើកំបិតមួយដែលមានផ្លែប៉ុននឹងចង្កឹះអកកំបោរដងប៉ុននឹងកដៃស្រោមធំប្រវែងមួយលូកអាខិលស្ពីកំបិតនោះហើយដារទៅលូកឯអាខូចក៏ប៉ុនពីងអាចនោះយកទៅលូកដែរអាខិលទៅពីនេះអាខូចទៅពីនោះជួបគ្នាពាក់កណ្ដាលផ្លូវអាខូចពពាយនិយាយថាអ្នកអើយទិញប្រអកយកទៅពិសាប្រអកខ្ញុំចាវយ៉ាងល្អស្ងោក៏បានចំហុយក៏បានឆ្ងាញ់របស់ខ្ញុំណាស់អាខ្ជិលឆ្លើយថាតោះតែលក់ដាវមិនដាច់គ្មានលុយទិញទេតែបើដូរដាវនេះព្រមអត់អាខូចឃើញដាវនោះវែងក៏ឆ្លើយថាអឺដូរក៏ដូរដែរអាខ្ជិលប្រគល់ឲ្យអាខូចហើយអួតថាដាវខ្ញុំជាដាវមុតបំផុតមេដែករបស់ខ្ញុំផងបើត្រូវការសំដកវាតែម្ដងទៅតាអ្នកកុំតន់ប្រញាប់ហូតអីបើហូតព្រឺព្រឺសោកទៅវិញមិនចូលទេដាវខ្ញុំពូកែខ្ញុំស្ដាយដាវខ្ញុំណាស់បើកុំតែខែនេះក្រមហូបពេកកុំអីខ្ញុំក៏មិនដូរដែរអាខូចក៏ប្រគល់ពីងអាចនោះឲ្យទៅអាខិលហើយហាមអឺអកខ្ញុំក៏អញ្ចឹងដែរដល់ពេលស៊ីសឹមបើកយកមកចំហុយចោះកុំអាលបើកមើលក្រែងវាស្អុយរុយបែងត្រែងវាធំខ្មោះណាស៊ីមិនអស់វាទៅជាខានឆ្ងាញ់នឹកឃើញជីដូនជីតាបានខ្វាស៊ីទៅអាទាំងពីរនាក់នោះបានបែកផ្លូវគ្នាទៅផ្ទះរៀងរៀងខ្លួនហើយទឿនប្រពន្ធកូនផ្ដាំឲ្យដាំបាយអញឃ្លានប្រពន្ធថាបងបងឯងបានផ្អកមកពីណាអាខ្ជិលក៏ថាដូរដាយគេគេថាផ្អកចាវនេះគឺឆ្ងាញ់ពិសាណាស់ប្រពន្ធក៏អរពេញចិត្តនឹងប្តីហើយនឹកថាប្តីចេះធ្វើកំបិតយកទៅដូរផ្អកស្ទុបផ្លែតទៅលាងចានដូរបាយហើយកាន់កំបិតយ៉ាងគំរើក៏កិលទៅក្បែរពីងផ្អកយកកំបិតគោះអាចលាក់នោះហើយបើកឡើងហើយលោកខ្វាមួយក្តាប់ដាក់ផ្លាប់ទៅលើចានសល់ដៃប៉ុន្មានលិតផ្លាប់ងើបមុខថាយីផ្អកចៅអីក៏ស្អុយដូចអាចបាទអោះចៅអីក៏ស្អុយដូចអាចគ្មានឆ្អឹងគ្មានសាច់ក៏ខ្វាក់ក៏ខ្វក់ម៉ត់ផងយ៉ាងហ្នឹងតើផ្អកហ្នឹងផ្អកត្រីអីប្តីថាក្រែងត្រីពូទីដឹងប្រពន្ធក៏លូកកោរាវរកក្បាលលូកបានពាក់កណ្ដាលគួតចង្អោ20វកដឹងជាក់ថាជាអាចមិនមែនផ្អកក៏មកបន្ទោសមកចាដើមវិញ
ឆ្អឹងឆ្អើមហើយលាបបាយមិនរួចបាទក្នុងលក្ខណៈនេះបានថាគាត់ចាញ់តម្រេះហើយព្រោះថាគាត់មិននឹកស្មានថាប្អូននឹងគឺជាប្អូនជាអាចទីហើយសូមក៏សូមអភ័យទោសជាមុនដែរចំពោះពាក្យពេចន៍មួយចំនួនដោយសារនេះជារឿងជាក់ស្ដែងហ្មងដែលគេបានលើកយកឡើងមកនិយាយពីបរិមម្នាក់ដែលគាត់អាចថាតែពីរនាក់ហ្នឹងគាត់ចំនួនល្បិចតែក៏លាវថាឆោតល្ងងចា៎រួមសំគ្នាអញ្ចឹងឥឡូវពេលនេះយើងឃើញថាបរមម្នាក់ដែលចេះធ្វើកំបិតហ្នឹងយកទៅដោយកកំបិតហ្នឹងមិនមែនកំបិតធម្មតាទេកំបិតគឺផ្លែប៉ិនចកេះហ្នឹងហើយយកទៅដោយផ្អកចា៎ហើយអាអ្នកដែលធ្វើផ្អកហ្នឹងផ្អកជូអាចដាក់ពីងហើយយកមកធ្វើផ្អកយកមកដោជាមួយនឹងកំបិតគេវិញទៀតអញ្ចឹងឥឡូវយើងដឹងពីសាច់រឿងរបស់បរមម្នាក់ដែលបានធ្វើកំបិតហ្នឹងហើយថាគាត់ដឹងថាខ្លួនចាញ់របាយកលរបស់គេដែរថាចាញ់ល្បិចគេអញ្ចឹងឥឡូវយើងទៅដឹងអំពីរឿងអាខូចវិញម្ដងចានិយាយពីអាខូចត្រេកអរណាស់ដើរទៅផ្ទះអួតប្រពន្ធថាអាចអញមួយពីងដោបានដើមមួយទទួលខឹងនឹងឆ្កែដែលនោមច្រាស់ដាក់សក្តិកន្ត្រាក់ដៅលូតទៅដល់ដីបំរុងនឹងកាប់ឆ្កែសម្រាប់នោះក៏ចាប់ដងដៅហូតឆ្វាច់ឃើញផ្លែដៅនោះកំប៉ែកគេឡើងទៅលើផ្ទះបង្ហាញប្រពន្ធឲ្យមើលហើយក៏សើចទាំងពីរនាក់សើចហើយប្រាប់ប្រពន្ធថាប្រាជ្ញានេះស្មើនឹងអញតាអញទៅបបួលវាធ្វើសម្លាញ់សិនគ្រាន់រកស៊ីពីរនាក់នឹងបានមានប្រាក់ដោយងាយលុះទៅប្រទេសឃើញអាខិលដើរមកពីនាយសោយពព្រាយនិយាយសួរថាឯងទៅណាអាខិលឆ្លើយថាអញមកសុំឯងធ្វើសម្លាញ់អាទី1ក៏ឆ្លើយថាអញក៏មកសុំឯងធ្វើខ្លាដែរហើយក៏សុកចិត្តដើរតែពីរនាក់ទៅដល់ផ្ទះមហាសេដ្ឋីម្នាក់ចាស់ជរាឈឺស្លាប់គេដាក់ដុំក្តាមឈូសបំរឹងនឹងបោជានៅថ្ងៃស្អែកចំណាយកូនប្រពន្ធកំពុងតែយំសោកគ្រប់គ្នាវេលានោះអាពីរនាក់ស៊ើបសួរអ្នកនៅខាងក្រោយថាអ្នកណាស្លាប់បានជាយំអ្នកណាស្លាប់បានជាយំគេក៏ប្រាប់ថាមហាសេដ្ឋីស្លាប់អាពីរនាក់បានគិតគ្នាថាឯងត្រូវតែខ្លាញ់សម្បត្តិមួយច្បាប់ហើយប្រាប់ថាសមុននោះសថីយកទ្រពមកឲ្យអញហើយឯងបន្លំចូលទៅក្នុងមឈូសនោះទៅធ្វើអំពើដូចជាខ្មោចសថីនោះតបនឹងអញហើយក៏យកបន្លំដូចជាកំណត់បានន័យថាកាលកាលនេះគាត់ចឹងហើយក៏យល់ស្របនឹងកំណត់ដែលគ្នាគាត់និយាយគ្នានឹងអញ្ចឹងបន្ទាប់ពីបានសហការគ្នាជាមិត្តភក្តិមកជាខ្លាណាក៏ចាប់ដើមរួមកំណត់ដើរចេញទៅរកស៊ីតែជួនអីចាំទៅកន្លែងផ្ទះសិទ្ធិនឹងគេក៏ទៅតែស្លាប់ចឹងបាទទៅស្លាប់គេរៀបនឹងសែងយកទៅបោជានឹងថ្ងៃស្អែកហ្នឹងក៏ចាប់ដើមមានកំណត់គេសាក់គេបោជាស្អែកទេអញ្ចឹងថ្ងៃហ្នឹងគាត់មានកំណត់របៀបអញ្ចឹងអញ្ចឹងក៏ចាប់ដើមមានកំណត់នៅក្នុងការខ្លាយបន្លំសាអីធ្វើទីទ្របទីអីចឹងទៅហើយឲ្យម្នាក់ចូលទៅក្នុងខ្លាក្តាមឈូសអញ្ចឹងគាត់យល់ស្របគ្នាហើយប៉ុន្តែចាំដឹងថាតើវិធីសាស្ត្រនេះគាត់ធ្វើយ៉ាងម៉េចទៀតឥឡូវយើងនឹងបន្តសាច់រឿងយើងទៅមុខទៀតនឹងហើយបន្តពីគាត់បានស្របគំនិតគ្នារួចហើយនៅពេលនោះគាត់ចាប់ផ្ដើមដំណើរការនៅគម្រោងរបស់គាត់អ្នកនៅជុំវិញខ្លួននោះអត់បានឃើញទេហើយក៏អត់បានដឹងដែរត្បិតអីភ្នែកខំប្រឹងឈ្ងោកមើលក្រាំងសោតប្រធរកូនចៅតូចធំរវល់តែយំសោកអាខូចដើរទៅរកក្រដាស់បានធ្វើសម្បត្តិខ្លែងហើយដើរទៅកាន់សំដែងសោតឲ្យគេស្ដាប់សម្បត្តិអំពីមហាសិទ្ធិប្រាប់ថាចៅខូចកំសត់តាំងពីតូចជាកូនធំឥឡូវពុកជរាហើយកូនអើយចូលទៅយករបស់ទ្រព្យទុកចាយវាឲ្យសប្បាយចិត្តចុះលុះកូនចៅប្រុសស្រីគេមិនសុខចិត្តព្រោះត្បិតគ្មានហត្ថលេខាពីសិទ្ធិអាខូចក៏ឆ្លើយថាខ្ញុំសូមសន្យានឹងអស់កូនចៅអញ្ជើញទៅហៅទៅសួរលោកចោះបើលោកស្ដីនោះខ្ញុំត្រង់ពិតបើលោកស្ងៀមនោះខ្ញុំខ្លែងបញ្ឆោតទេកូនសេដ្ឋីចូលភ្លាមទៅស្រែកហៅឪពុកអាខិលក៏ឆ្លើយថាអឺ
កូនសួរថាឪពុកបានឲ្យសម្បត្តិទៅកូនធัวមកយករបស់មែនឬអខលក៏ឆ្លើយថាអឺកូនអញឈ្មោះអាខូចវាមកហើយឬកូនឆ្លើយថាទៀនប្រុសមកហើយអាខលថាអឺមើលយករតេះមួយធំក្របីមួយនឹមទៅរតេះនោះហើយយកមាសប្រាក់កែវកងសម្ពុតអាវវល់ទុកនៅក្នុងរតេះនោះឲ្យល្មមដែលក្របីវាអោសយករួចបណ្ណាឲ្យវាយកប៉ុណ្ណឹងទៅកូនចៅស្រីប្រុសចាញ់អបាយកោរបស់អាខលអាខូចក៏ខឹងខ្មោចសិទ្ធិស្លាប់ហើយចេះស្ដីហៅពេញអស្ចារ្យគិតចង់បើក្តារមឈូសមើលឲ្យច្បាស់តែចាស់ចាស់ហាមថាមើលមុខខ្មោចមិនបានទេខ្លាចដេកយប់មកមើលមមាយម្ល៉េះហើយក៏ជឿជាក់យកមាសយកប្រាក់សំពុតអាវសម្លៀកបំពាក់និងកន្ទេលពូកខ្នើយហើយថែមទាំងតុកថាថាទូចានល្អល្អអំបិលប្រហុក4កឡអង្ករ5ការុងដាក់ភ្លុកទៅឲ្យអាខូចនិងអាខិលបងវល់រទេះយ៉ាងធំជជែកយំទឹកភ្នែកឲ្យដឹងខឹងហើយបញ្ឆោះទាំងស្រីទាំងប្រុសហើយក៏ដឹកក្របីមួយនឹមទឹមរទេះប្រគល់ទៅឲ្យអាខូចទៅអានេះត្រេកអរឡើងបររទេះចេញទៅអ្នកទាំងអស់ដែលនៅទីនោះចេះតែជ្រួលមិនស្រួលព្រោះត្បិតខឹងនិងស្ដាយអាខិលលួចមើលនាយអាយលបចេញប្រាច់រត់តាមទៅបន្តិចក៏តាមទាន់រទេះហើយនិយាយគ្នាថាយើងបានទ្រព្យរបស់តែឃ្លានបាយបើឈប់ដណ្ដាំបាយនៅរៀងអាយក្រែងស្ងាត់ខ្លាចចោលមកទាន់ស្ទាក់ប្លន់យកទ្រព្យមួយរទេះនេះអស់បើដូច្នេះឯងឈប់ចាំអញអញនឹងទៅសុំបាយគេស៊ីខ្លះហើយយកខ្លះមកឲ្យឯងអាមួយព្រមហើយអាមួយក៏ដើរទៅរកថ្នាំតាមផ្លូវយកមកលាយបាយឲ្យពុលស្លាប់អន្តរាយនឹងយកទ្រព្យរបស់ទាំងអស់តែម្នាក់ឯងបាទឃើញថាចាប់ផ្ដើមមានល្បិចកិច្ចកលហ្នឹងណាបានថាដំបូងគឺសហការគ្នាបានល្អមែនទែននៅក្នុងការបោកប្រាស់កូនចៅសទ្ធិទាំងមូលដើម្បីយកទ្រព្យសម្បត្តិហ្នឹងទាំងអស់ចា៎ហើយយើងឃើញថាពីល្បិចរបស់គាត់ហីចេះអីណាដោយសារតំណែងតំណប់យើងខ្មែរពីដើមគឺគាត់គេឲ្យមួយគាត់ក្រាមឈូសអញ្ចឹងដោយសារបាជាពូគាត់តាំងពីនេះដឹងអាហ្នឹងបានធ្វើឲ្យមួយហ្នឹងទៅធ្វើជាលក្ខណៈថាខ្មោចសទ្ធិហ្នឹងហើយបោកប្រឆោតថាជាបណ្ដាំមរតកអីចឹងទៅរហូតដល់គេព្រមជឿដល់សាធម្មតាគេគោរពនឹងឲ្យតម្លៃសទ្ធិហ្នឹងតែក៏អត់នឹងចិត្តអត់ជឿទេចង់បោកមើលតែដោយសារពាក្យបុរាណគេហាមមិនឲ្យមើលខ្លាចជប់ឡើងដេកមកមើលមីយអីតាក់ទងជាមួយនឹងរឿងខ្មោចយើងអីចឹងណាចា៎នឹងអីចឹងក៏ព្រមឲ្យសទ្ធិហ្នឹងទៅអញ្ចឹងជាក់ស្ដែងឥឡូវនេះគាត់ចាប់ដើមមានគំនិតនៅក្នុងកលល្បិចនេះក្នុងការចង់បានទ្រព្យតាមម្នាក់ឯងហើយឥឡូវនេះគឺម្នាក់ហ្នឹងគឺបានដើរទៅរកថ្នាំដើម្បីយកដាក់បាយដើម្បីយកមកបំពុលគ្នាឯងឲ្យស្លាប់ដើម្បីយកទ្រព្យនឹងតាមម្នាក់ឯងចា៎បាទហើយអាមួយទៀតនៅចាំនឹងរទេះក៏ធ្វើខ្នាងដាក់ស្ទាក់ផ្លូវបំរុងឲ្យអាមួយនោះវាស្លាប់អញដូចគ្នាណាយើងចំណុចនេះគាត់ទាំងពីរនាក់គឺមានគំនិតលុបលុនដូចគ្នាចាចង់បានតែម្នាក់ឯងបាទបាទនិយាយទៅយើងអាចនិយាយបានថាតាំងពីដើមមកម្លេះគឺគាត់មានគំនិតគេថាអបាយកលដូចគ្នាចាបាទហើយវិលីនោះអាមួយទៅសំបាយបានស៊ីស៊ីរួចក៏សុំមួយចានផ្ញើសំឡាញ់គេមិនកំណាញ់ក៏រកស្លឹកចេកខ្ចប់ឲ្យបានទាំងត្រីអានផងអានោះក៏លាយហើយក៏ដើរចេញមកហើយយកថ្នាំប្រឡាក់នឹងបាយមកដល់ខាងអាយក៏ត្រូវនឹងខ្នាងនោះស្លាប់បើនៅថាបន្ទាប់ពីយកបាយមកស្លាប់មុនបាត់ចាស្លាប់មុនបាត់មិនទាន់យកបាយឲ្យដល់ហ្នឹងណាហើយអាមួយនោះដើរប្រញាប់មកចាប់បាយយកទៅស៊ីទើបនឹងលៀបថ្នាំនឹងរួចចាហ្នឹងហើយអញ្ចឹងពឹសនោះក៏ពុលស្លាប់បន្ទាប់គ្នានឹងឯងបានថាគាត់ស្លាប់បន្តគ្នាបន្ទាប់ឃើញមួយស្លាប់ហើយអូអញតែឃ្លានបាយទៅរត់ទៅយកបាយមកជូនអីបាយនឹងមានថ្នាំពុលនឹងមានថ្នាំពុលរបស់មិត្តភ័ក្ដិខ្លួនឯងនឹងដែរអាក្របីនោះក៏អូររទេះនោះចូលព្រៃរកតែតោទៅជ្រកនៅក្នុងត្រពាំងប្រឆាំងដាច់ខ្សែទៀមដេត្រាំនឹងទឹកទៅបានថាពេលដែលគាត់អូកបៃនឹងអូសទៅក៏ដាច់ខ្សែសោតរទេះនឹងទៅដល់វេលាព្រឹកមានបុរសម្នាក់ដើរទៅរក
คือดาตะขนมปรายก็เคยทบสมบัติแตงอ่อนนู่ในขนมปรายนึกมาดองเพยนึกมาดองอ่อถ้าบ้านครอบมันได้ประเทศครอบนะทบนะชราดอธนาในที่จ้ะดูชนะบาลัยโลกยกเตยชิมวยหนึ่งคลุ้นกลายผมมันสกก็รู้อยู่แต่นู้สมรกโจตะขนมปรายบ่าบ้านไอ้กอดโยกอดโยตะเลาะสันนั่นนะจ้ะตอนอันนั้นนั่นไงบ่าโยโยโยรถแต่นั่งตะเลาะสันដល់ឡាយគឺថាខ្លួនធ្លាប់តត្រអញ្ចឹងបាទបាទដល់ពេលឃើញឃើញអាត្រសម្បត្តិហ្នឹងគាត់ភ័យដែរព្រោះធម្មតាមនុស្សនឹងទ្រពជួនកាលគាត់មានភ្លៀមភ្លៀមពេកអាចនឹងហានិភ័យដល់ខ្លួនឯងដែរអញ្ចឹងអាចនិយាយបានថាជនទី3នេះគឺជាមនុស្សដែលឆ្លាតយើងអាចមិននិយាយបានឆ្លាតបានជាគាត់មានកំណត់ហ្នឹងឥឡូវយើងនឹងតាមដានពីគាត់ទាំងអស់គ្នាទៀតថាតើគាត់ធ្វើយ៉ាងម៉េចទៀតពេលដែលបានទ្រពទាំងអស់ហ្នឹងឥឡូវយើងដឹងហើយគាត់បានអូសទ្រពនឹងចូលនឹងក្នុងព្រៃហាក់កបីនឹងជាប់ដែរអញ្ចឹងត្រឡប់ទៅផ្ទះវិញអញ្ចឹងគាត់ចងកបីចង់អីទុកនឹងហើយគាត់ត្រឡប់ទៅផ្ទះវិញហើយក៏ពិសោធន៍មីយាតប្រពន្ធរបស់គាត់ដោយគិតថាបើប្រពន្ធអញមីយាតល្អនឹងយកទ្រព្យនោះទៅជាមួយនឹងខ្លួនបើនិយាយទៅមិនចេះលាក់នឹងយករបស់ទាំងអស់នោះទៅជូនរាជការនៅផែនដីជាប្រយោជន៍ដើម្បីឲ្យក្តីសុខខ្លួនអូអូភឹងរួមបានន័យថាប្តីគាត់គឺគាត់មានកំណត់មែនតើបរិបទី3នឹងគាត់មានកំណត់មែនតើគាត់គិតថាបើសិនគាត់យកទ្រព្យនឹងទៅប្រពន្ធគាត់នឹងបែកខ្ចាយហើយណាមួយនឹងមានហានិភ័យច្រើនអញ្ចឹងគាត់ចង់ដឹងថាតើប្រពន្ធគាត់ជាមនុស្សចេះលាក់បាំងបានថាបើមានទ្រព្យនឹងទៅចេះចាយដោយស្ងាត់ស្ងាត់ដោយអត់អីអញ្ចឹងណាចាចេះនិយាយទៅថាកជឿធ្លុះឬក៏មាត់ដាច់អីអញ្ចឹងទៅណាចាតែឥឡូវនេះហើយក៏គាត់គិតម្យ៉ាងទៀតអញ្ចឹងកន្លែងពាក្យមួយម៉ាត់ដែលយើងចាប់អារម្មណ៍គាត់និយាយថាបើប្រពន្ធគាត់ជាមនុស្សដែលចាមយាតល្អគាត់នឹងយកទ្រព្យហ្នឹងមកនៅជាមួយខ្លួនតែបើប្រពន្ធគាត់មយាតមិនល្អគាត់នឹងយកទ្រព្យទាំងអស់ហ្នឹងទៅឲ្យអ្នកធំដើម្បីទុកសម្រាប់ជួយដល់សង្គមជាតិអីផែនដីទាំងមូលអានេះជំនាន់ហ្នឹងគេហៅថារាជការណាចាអញ្ចឹងដើម្បីជាប្រយោជន៍និងដើម្បីជាក្តីសុខដល់ខ្លួនចឹងឥឡូវយើងបន្តសាច់រឿងយើងបន្តទៀតគិតហើយក៏ដើរចូលទៅក្នុងផ្ទះក៏ហក់ប្រពន្ធប្រាប់ថាអញជុះអាចមិញមានសត្វក្អែកមួយហើរចេញអំពីក្តិតតាឯងអាណិតបិទមាត់ឲ្យឈឹងកុំឲ្យនរណាគេដឹងជាមួយជាពីរតែចូលត្រជាគេបែកជាការអាក្រក់ណាស់កើតមានជំនុំជម្រះសួរទៅសួរមកហើយគ្មានទាំងស័ក្តិសិទ្ធិបានដឹងនឹងអាងក្រែងគេយកអញទៅឆ្កាងឬយកទៅដាក់គុកប្រពន្ធមិនលាក់ទុកក៏ដើរទៅប្រាប់គេថាមានក្អែកហើរចេញពីក្តិតប្តីអញតែឯងក៏មាត់ណាអញ្ចឹងបានថាប្តីបានពមានប្រពន្ធហើយតែប្តីហ្នឹងគឺគាត់ខ្លាយរឿងគាត់ខ្លាយរឿងគាត់និយាយថាមានក្អែកមួយពេលដែលគាត់ពងបត់ជើងហ្នឹងគឺមានក្អែកមួយចេញពីគូតគាត់ទៅអញ្ចឹងតែគាត់ពមានប្រពន្ធគាត់ដែរថាតើកាលណាមាត់មួយមាត់ពីរមាត់បីរឿងហ្នឹងវាជាកាន់តែបែកច្រើនហើយជួនកាលវាទៅជាគាត់ហ្នឹងអាចមានបញ្ហាដល់ខ្លួនប្តីគាត់ទៀតអញ្ចឹងគាត់ប្រាប់ប្រពន្ធគាត់ថាប្រពន្ធគាត់អត់ស្ដាប់ទេក៏កើតជាជុំជើងគ្នាអង្គុយនិយាយដើមប្តីណាប្រាប់គេតែព្យាយាមប្រាប់គេថាកុំឲ្យមាត់អាចមានអីមាត់មួយតមាត់មួយណាចាអញ្ចឹងមេមួយទៀតមិនអត់ទៅក៏ទៅតែប្រាប់បន្ថែមក្អែក5អញ្ចឹងបានថាពេលដែលគាត់យកទៅនិយាយតគាត់និយាយរឿងថាមានក្អែកផ្សេងបានថាប្តីប្រាប់ក្អែកមួយដល់ពេលអ្នកយកទៅនិយាយតសាច់រឿងអូប្តីអានោះជុះអាចទៅមួយចេញមកក្អែក4 5ចេញពីគូហ្នឹងហើយអញ្ចឹងអាហ្នឹងគេហៅថាមនុស្សយើងគឺមាត់ណាអញ្ចឹងបានជាចំណងជើងយើងចាប់អារម្មណ៍ហើយយើងអាចទាញយកបានថានេះជាមូលហេតុដែលចំណងជើងគេដាក់ថាក្អែកមួយក្អែក10ចា៎បាទអញ្ចឹងឥឡូវយើងបន្តទៅថាតើមានរឿងអីបន្តពីរឿងហ្នឹងកាន់តែបែកទៅបែកទៅតែនេះយើងគិតថានេះមិនមែនជារឿងប្រាក់ផងនេះគ្រាន់តែជារឿងអស់សំណោចមួយដែលប្តីគាត់ចង់តេះហ្នឹងហើយអឺសាឡបងប្រពន្ធគាត់សាឡបងជាប្រពន្ធគាត់ថាប្រពន្ធគាត់ហ្នឹងចេះលាក់ការឬក៏បាទមិនចេះលាក់ការបាទបាទរឿងយើងសប្តាហ៍នេះគឺមានអារម្មណ៍ថាអឺយើងស៊ីជម្រៅដល់ហើយបាទអូខេអញ្ចឹងពីមាត់មួយទៅមាត់មួយពីក្អែកមួយទៅក្អែក5ពីក្អែក5ឡើងទៅដល់ក្អែក10រឿងនោះក៏កាន់តែជ្រួលជ្រាបទៅដល់ព្រះមហាក្សត្រហើយព្រះមហាក្សត្រទ្រង់ចាត់ប្រើឲ្យរាជអាមាត្យឲ្យរាជអាមាត្យឲ្យទៅស្រាវជ្រាវរកបរិះនោះមកហើយមកថ្វាយបង្គំគាល់គាត់ស្ដេចទ្រង់ឆ្ងល់ហើយត្រាស់សួរថាមែនឬមិនមែនណាបរិះក្រាបទូលថា
ទូលព្រះបង្គំជាខ្ញុំក៏ហក់ប្រពន្ធចង់ដឹងចិត្តព្រោះត្បិតឃើញទ្រពច្រើនបរោះនោះរៀបរាប់ក្រាបទូលដូចខាងលើហើយក្រាបបង្គំលាទៅទឹមរទេះយកទ្រពថ្វាយស្ដេចស្ដេចទ្រង់ព្រះរាជទានឲ្យបរោះនោះពាក់កណ្ដាលនិងពាក់កណ្ដាលទៀតគឺដាក់នៅក្នុងឃ្លាំងបាទធ្វើនៅក្នុងឃ្លាខាងក្រោមនេះគេដាក់ឃ្លាខ្លះដែរណាធ្វើផ្ទះកុំដាក់ចណ្ដាលលុះខ្ញុំប្រាកុំឲ្យបានបាយស៊ីអញ្ចឹងនៅក្នុងចំណុចនេះខ្ញុំយល់ថាតាក់ទងនឹងរឿងទាំងមូលគឺមានរឿងមួយចំនួនបាទថាកុំជឿទុកចិត្តដល់ងាយពេកតាក់ទងជាមួយនឹងដូចប្តីហ្នឹងប្តីជនទី3ហ្នឹងជនទី3គាត់បានគិតរួចរាល់ហើយហើយហើយគាត់ហ្នឹងហើយគាត់គិតល្អអន់ព្រោះបើយើងបើសិនជាយើងខ្លួនឯងយើងគាត់ថាបានហ្នឹងព្រីមយើងអាចគិតដល់រឿងហ្នឹងឯងចាអញ្ចឹងបើសិនជាបរិញ្ញនោះគាត់យកអាទ្រព្យសម្បត្តិហ្នឹងទៅផ្ទះគាត់ប្រពន្ធគាត់ប្រហែលជាហឺហាប្រហែលជាលោឆាយអញ្ចឹងវាកើតជាបញ្ហាដល់ក្នុងក្រុមគ្រួសាររបស់គាត់ហើយតែនេះដូចអ្វីដែលគាត់បានគិតមែនគាត់គិតថាបើសិនជាប្រពន្ធគាត់មិនយឹតមិនល្អទេគាត់ត្រូវត្រៀមទ្រព្យទាំងអស់ហ្នឹងដើម្បីប្រគល់ឲ្យគេអញ្ចឹងមែនឥឡូវនេះគាត់ត្រូវគាត់ក៏បានប្រគល់ឲ្យរាជការឲ្យស្ដេចហ្នឹងទៅហើយទ្រង់ក៏មានចិត្តមេត្តាដែរគឺគាត់បានទុកពេកកណ្ដាលឲ្យទៅបរោះហ្នឹងដែរតែជាក់ស្ដែងក៏យើងយល់ថាប្តីក៏ដឹងថាប្រពន្ធជាមនុស្សបែបណាអីចឹងទៅអញ្ចឹងរឿងនេះទាំងមូលគឺវាអាចសបជាឲ្យឃើញពីសង្គមយើងសពថ្ងៃមនុស្សយើងទូទៅព្រោះថាពេលដែលយើងឮអីរឿងអីមួយដូចជារឿងនេះបានឧទាហរណ៍ចឹងក្អែក1ចាញ់ក្អែក5ក្អែក10ហ៎អញ្ចឹងមនុស្សយើងជាក់ស្ដែងដូចគ្នារឿងតូចមួយទេជួនកាលប៉ុន្តែពីតិចមួយទៅតិចមួយនិយាយតពីមួយទៅមួយកាន់តែប្រិចរឿងហើយកាន់តែធំឡើងឧទាហរណ៍ថាអូខ្ញុំទៅសេមិញមួយរួចទៅទូប៉ុណ្នេះតាជាក់ស្ដែងខ្ញុំស្រួលតែប៉ុណ្នេះទេគាត់ថាប៉ុណ្នេះដល់ពេលអ្នកទៅនិយាយតអូមិនដែរទេអត់ដីនោះស្ដាយអាគាត់នោះទៅសេមិញថាបាត់ទៅទូប៉ុណ្កផ្លូវហេអញ្ចឹងយើងអាចនិយាយថានេះគាត់ជាជាឧទាហរណ៍មួយនៃមនុស្សដែលគាត់ចូលចិត្តការនិយាយតគ្នាអញ្ចឹងភាពជាស្ដែងគឺកើតឡើងមកពីភាពជាស្ដែងដែលបានកើតឡើងបានជារឿងពិតប៉ុន្តែការនិយាយតជួនកាលនឹងជាមូលហេតុដែលយើងមុននឹងយើងខឹងមុននឹងយើងជឿជាក់ទៅលើរឿងណាមួយដូចជាស្ដាច់មកអញ្ចឹងមុននឹងគាត់ជឿជាក់គាត់ត្រូវហៅបរិះហ្នឹងមកសួរនាំអញ្ចឹងចា៎យើងជាក់ស្ដែងគួរតែធ្វើបែបនេះដែរយើងត្រូវដឹងអំពីដើមហេតុដំណើរដើមតោកច្បាស់លាស់មុននឹងយើងជឿជាក់ទៅលើហេតុការណ៍ណាមួយអញ្ចឹងជាក់ស្ដែងរឿងនេះក៏ត្រូវចប់ប៉ុណ្ណឹងហើយវាជាអត្ថន័យល្អបំផុតសម្រាប់រឿងក្អែកមួយក្អែក10បាទអញ្ចឹងពួកខ្ញុំក៏សូមអភ័យទោសសម្រាប់កំហុសកំហងរាល់ប្រការណាមួយតើតើជំនួយនឹងពាក្យសម្ដីការអានទៅមិនសូវជាល្អអីណាមួយសូមអភ័យទោសព្រោះយើងអានផ្ទាល់អញ្ចឹងវាអាចមានរអាក់រអួលអញ្ចឹងខ្លះហើយបាទអញ្ចឹងខ្ញុំបាទបន្តថាចាស់រួមជាមួយនឹងខ្ញុំរីកាចាស់ក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនពិសេសគឺមនអ្នកស្ដាប់ទាំងអស់តែម្ដងដែលតែងតែតាមដានស្ដាប់ជាមួយនឹងចាស់ការអាននីតិរឿងកំ pl ែងអធិស្ឋានគឺការអានរឿងនិទានរឿងអានរឿងនិទានអូខេហ្នឹងហើយគឺការអានរឿងនិទានរបស់យើងបាទហើយកុំភ្លេចបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តនៅក្នុងคลิปរឿងរបស់ពួកយើងសូមកុំភ្លេចជួយចាក់ Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីបាននៅទទួលរឿងថ្មីថ្មីបន្ថែមទៀតហើយដូចខ្ញុំបានបញ្ជាក់បើសិនជាអ្នកទាំងអស់គ្នាមានរឿងដែលល្អមាន link មានអីឬក៏ចង់ឲ្យខ្ញុំអានរឿងណាមួយសូមកុំភ្លេចជួយ comment ខាងក្រោមដើម្បីពួកយើងនឹងព្យាយាមស្វែងជ្រាវនិងយកមកអានជូនអ្នកទស្សនាស្ដាប់ទាំងអស់គ្នាបាទអញ្ចឹងពីខ្ញុំបាទប៉ុន្តែរួមជាមួយនឹងខ្ញុំលីកាចាស់សូមអរគុណ